អនុញ្ញាតគោរពនិងជម្រាបសួរសូមស្វាគមន៍ពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចែករំលែកនៅថ្នាំពិសេសសម្រាប់បងប្អូនដែលមានបញ្ហាដូចជាក្អែបខំខ្ទួយតិចឬមួយក៏ខ្យាររំរេចតិចលាបត្រឹមតែ1នាទីបាត់ឈឺក្អែបខំរីឯខ្ទួយនិងខ្យាររំរេចតិចទេពីព្រោះក្អែបគឺខំធ្មេញវាអ្នកក្បាលនេះចំណែកខ្ទួយនេះកន្ទុយវាចុចតិចនេះនេះខ្យាដំរីកន្ទុយដែរអញ្ចឹងខ្ទួយហើយនឹងខ្យាដំរីរូបរាងស្រដៀងគ្នានេះខ្ទួយនេះខ្យាដំរីក៏ប៉ុន្តែខ្យាដំរីវាមានដង្កេបធំមានរូបរាងធំហើយខ្មៅចំណែកខ្ទួយមានដង្កេបដូចគ្នាក៏ប៉ុន្តែរូបរាងវាតូចជាងខ្យាដំរីនៅនេះខ្ទួយតូចជាងទេតែទ្រង់ទ្រាយរូបរាងស្រដៀងគ្នាបងប្អូនស្គាល់ណាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានបញ្ហាដូចជាក្អែបខំឬមួយក៏ខ្ទួយតិចឬមួយក៏ខ្យាដំរីតិចលាបត្រឹមតែ1នាទីបាត់ឈឺតែម្ដងហើយថ្នាំហ្នឹងគឺងាយស្រួលបំផុតងាយស្រួលរកទេនៅនឹងចក្រានបាយនឹងបើសិនជាបងប្អូនមានកំណត់អញ្ចឹងកុំឲ្យយូរសូមចូលទៅមើលថ្នាំសម្រាប់ព្យាបាលក្អែបខំខ្ទួយតិចឬមួយក៏ខ្យាដំរីតិចទាំងអស់គ្នាថ្នាំព្យាបាលក្អែបខំខ្ទួយតិចខ្យាដំរីតិចតែពីរមុខទេទី1ផ្លែក្រូចឆ្មាយើងយកទឹកវាចិត្តបាច់យកទឹកផ្លែក្រូចឆ្មាហ្នឹងទី2ខ្លាញ់ជ្រូកខ្លាញ់ជ្រូកយើងហ្នឹងយើងចំហៀវយកមកចំហៀវចាស់ចាស់ពីមុនហ្នឹងគាត់តែតែចំហៀវខ្លាញ់ជ្រូកទុកក្នុងដបទុកក្នុងកឡអញ្ចឹងទៅសម្រាប់ឆាហើយឥឡូវនេះអត់ទេច្រើនតែមានប្រេងឆាប្រេងអីអញ្ចឹងយើងយកខ្លាញ់ជ្រូកទាំងទៅពីមុខឯណាបាទផ្លែក្រូចឆ្មាហ្នឹងយើងយកទឹកខ្លាញ់ជ្រូកគឺយើងចំហៀវយកខ្លាញ់វាទាំងពីរមុខលាយចូលគ្នារួចកូរឲ្យសព្វហើយយកសម្លីផ្ដិតលាបត្រង់កន្លែងក្អែបខំឬខ្ទួយនិងខ្យាដំរីតិចខ្ញុំដាក់វងកញ្ចក់នេះបើมันមានសម្លៃយកដៃផ្ដិតលាបក៏បាននឹងបើសិនជាយើងអត់មានសម្លៃយកដៃយើងផ្ដិតមកយើងលាបត្រង់កន្លែងដែលក្អែបខំឬមួយក៏ខ្ទួយខ្យាដំរីតិចហ្នឹងទៅលាបត្រឹមតែ1នាទីបាត់ឈឺបងប្អូនចិតក្រូចឆ្មាមួយចំណិតច្របាច់យកទឹកណាទឹកក្រូចឆ្មាមួយចំណិតយើងច្របាច់ចេញមកបានប៉ុណ្ណាយើងលាយខ្លាញ់ជ្រូកប៉ុណ្ណឹងដែរស្មើគ្នាកូរមកណានឹងខ្ញុំអត់បានសរសេរទេអញ្ចឹងខ្ញុំប្រាប់តែម្ដងទៅយើងលាបតិចតិចទេមិនមែនលាបច្រើនណាក៏ផ្ដិតទេផ្ដិតណាលាបត្រង់កន្លែងឈឺតែម្ដងហើយបើអត់មានសម្លៃផ្ដិតទេយើងយកដៃយើងហ្នឹងម្រាមដៃយើងហ្នឹងផ្ដិតថ្នាំហ្នឹងមកយកលាបត្រង់កន្លែងក្អែបខំខ្ទួយតិចឬមួយក៏ខ្យាដំរីតិចហ្នឹងមកលាបត្រឹមតែ1នាទីបាត់ឈឺថ្នាំហ្នឹងពិសេសហើយងាយស្រួលជាការប៉ັດយើងតែងតែជួបប្រទេសហើយក្អែបខ្ទួយតិចនឹងឯងជាពិសេសខ្ទួយនឹងសាវតិចអញ្ចឹងបងប្អូនអាចស្គាល់ថ្នាំងាយស្រួលអាចត្រៀមទុកអញ្ចឹងទៅណាជាពិសេសខ្លាញ់ជ្រូកគួរតែចំហៀវខ្លាញ់ទុកសម្រាប់ឆាឬមួយក៏ទុកធម្មតាទៅកុំឲ្យអត់ព្រោះយើងមើលមិនឃើញសម្រាប់ជនបទស្រុកស្រែផ្ទះយើងមានព្រៃមានអីច្រើនដូចផ្ទះខ្ញុំវិញបានសម្បូរដែរក្អែបខ្ទួយអីហ្នឹងមិនខ្វះទេខ្យាដំរីក៏មានណាងាយស្រួលទេថ្នាំហ្នឹងតែពីមុខនេះគ្រាន់តែជាការចែករំលែកទេណាបើកាលណាយើងធ្វើថ្នាំហ្នឹងឲ្យបងប្អូនលាបទៅមិនបាត់ឈឺបងប្អូនអាចរកថ្នាំពេទ្យពិសាឬមួយក៏ចាក់ថ្នាំអញ្ចឹងទៅណានេះជាការចែករំលែកហើយអ្វីដែលសំខាន់អ្នកដែលប្រាប់គាត់ធ្លាប់មានបទពិសោធន៍ហើយគាត់សុំលាក់គាត់មិនឲ្យខ្ញុំបញ្ចេញឈ្មោះគាត់ទេណាគាត់សុំលាក់តែអ្វីដែលគាត់ធ្លាប់ឆ្លងកាត់ធ្លាប់ខ្ទួយតិចធ្លាប់ក្អែបខំធ្លាប់ខ្យាដំរីតិចទៅគាត់ប្រើទៅគឺបាត់ហើយសូមអរគុណច្រើនសម្រាប់បងដែលបានចែករំលែកនៅឆ្នាំនេះក៏ប៉ុន្តែគួរឲ្យសោកស្ដាយដែលបងលាក់ឈ្មោះមិនឲ្យខ្ញុំប្រាប់ណាសោកស្ដាយមែនតើខ្ញុំថាចង់ប្រាប់ឈ្មោះគាត់ទៅចែករំលែកនឹងគាត់ឈ្មោះអីចឹងណានៅស្រុកណាភូមិណាខេត្តណាដែរក៏ប៉ុន្តែគាត់សូមលាក់នឹងឲ្យសូមអរគុណច្រើនហើយឆ្នាំនេះគឺងាយស្រួលទេបងប្អូនអាចត្រៀមទុកទៅទោះបីជាយ៉ាងណាក៏យើងទុកសម្រាប់ធ្វើជាម្ហូបដូចជាក្រូចឆ្មាយើងធ្វើជាម្ជូរទឹកត្រីអញ្ចឹងទៅវាមិនពិបាកទេផ្ទះខ្ញុំមានក្រូចឆ្មាមិនសូវដាច់បងប្អូនជិតខាងពេលខ្លះគាត់ខ្វះក្រូចឆ្មាសុំមួយអញ្ចឹងទៅយកទៅដាក់ទឹកត្រីឬមួយក៏ខ្វះម្ជូរគាត់ស្លទៅស្ងោរ
សូមអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ